បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបដែលយើងដំឡើងប្រភេទ extension មួយប្រភេទដែលមានឈ្មោះថា Toolkit ដែលវាមានទម្រង់បែបនេះចំណែកមើលបាទនេះនេះអញ្ចឹងប្រហែលជាមានបងប្អូនយើងមួយចំនួនគាត់ក៏បានធ្លាប់ដំឡើងហើយក៏ធ្លាប់បានប្រើប្រាស់ជាមួយវារួចមកហើយហើយក៏មានបងប្អូនយើងមួយចំនួនទៀតគាត់ចង់ដំឡើងប៉ុន្តែដំឡើងអត់បានដោយសារមួយរយៈនេះក្រុមហ៊ុនវាប្លុកlink របស់ក្រុមហ៊ុន Toolkit ហ្នឹងនេះ extension ហ្នឹងមានឈ្មោះថា Toolkit for FB អញ្ចឹងដើម្បីដំឡើងវាបានបងប្អូនបើក browser មួយមកបាទបន្ទាប់ពីបើក browser មកអញ្ចឹងយើងអត់តានមានតម្លើងនេះអញ្ចឹងយើងដឹងហើយយើងមានមែនយើងចុចកន្លែងហ្នឹងមកហើយយើងមើលអា extension យើងនេះយើងមកបាទយើងចុចហ្នឹងមកហើយយើងនិយាយថា more extension ហើយយើងនិយាយថា extension ចុចលើវាមួយមកបាទនេះអញ្ចឹងមានន័យថាឥឡូវនេះយើងអត់តន់បានដំឡើងវាទេឥឡូវដើម្បីដំឡើងវាបានបន្ទាប់ពីយើងឃើញវាអញ្ចឹងយើងចុចមើលនៅខាងលើផ្នែកខាងស្ដាំដៃយើងពាក្យថា developer mode បាទ developer mode នេះយើងចុចលើវាមួយនេះបើកវាមកបាទបន្ទាប់ពីយើងញិចបើកហើយយើងក្លែកមើលនៅផ្នែកខាងឆ្វេងខាងលើផ្នែកឆ្វេងខាងស្ពេខាងលើយើងពាក្យថា load application នេះ load application យើងចុចលើវាមួយមកបាទបន្ទាប់មកទៀតយើងស្វែងរក file toolkit ហ្នឹងឯងដោយសារនេះខ្ញុំបានតម្លើងវារួចរាល់ហើយអញ្ចឹងប្រភេទ file នេះខ្ញុំនឹងដាក់ link ឲ្យ download នៅខាងក្រោមវីដេអូរបស់ខ្ញុំ description ហ្នឹងអញ្ចឹងបងប្អូនបន្ទាប់ពីមើលវីដេអូហើយបងប្អូនចុចលើ link ខាងក្រោមឲ្យដើម្បី download យកអា file toolkit for IB ហ្នឹងយើងទៅឡើងវាដល់ពេលដែលយើងទៅ download មកវាមានទម្រង់បែបនេះខ្ញុំបើកសិនណាបាទបន្ទាប់ពីយើងដំឡើងវាហើយយើងវាមានទម្រង់ជាកលលក្ខណៈ SIP ទៅសារខ្ញុំ SIP វានេះអញ្ចឹងបន្ទាប់មកយើងពលាវាយើងចុច right click លើវាហើយយើងពាក្យនេះ extract នេះយើងពាក្យ extract to toolkit for IB យើងចុចលើវាមកចុចលើវាមួយមកអូខេខ្ញុំចុចលើវាមួយនេះសារខ្ញុំតឡើងហើយខ្ញុំចុចធ្វើការបង្ហាញបងប្អូនអូខេនេះតឡើងហើយវាចេញទម្រង់បែបនេះមួយអញ្ចឹងយើងចូលតែកន្លែងនេះវិញកន្លែងរបស់យើងហ្នឹងណាអញ្ចឹងយើងពេល download ហើយយើងទៅមើលប្រភេទ file របស់យើងនេះអូខេ toolkit for IB អញ្ចឹងយើងអ្នកទាំងអស់គ្នា right click វាយកពាក្យថា open មួយមកហើយយើងយក open មួយទៀតមកអត់មាន12អូខេមួយណាបានយក open មួយទៀតមកនេះបាទ open មកដោយសារខ្ញុំធ្វើវាច្រើនដល់យើងវាច្រើនបាទបន្ទាប់មកបងប្អូនឃើញថាតម្រងបែបនេះឈប់ open លើវាវាចេញអញ្ចឹងណាឈប់ open លើវាអញ្ចឹងយើងកុំចុចលើវាយើង select យកពាក្យ folder យើងកុំចុចវាតែតម្រងបែបហ្នឹងយើងឈប់ហើយយើងចុចលើពាក្យថា select folder បាទបន្ទាប់ select មកវានឹង load មកអូខេនេះវាទៅឡើងយើងណាអញ្ចឹងយើងបានextension ហើយវាឡើងមកនេះអូខេមុននេះវាអត់មានទេអញ្ចឹងមុខងារវាឡើងយើងចូលមកយើងអាចប្រើបានទេនេះអូខេហើយយើងចង់ add friend យើងចុច add មកបាទនេះវា auto add friend យើងតែម្ដងណា click all add friend button មានទេណាយើងចុចនេះមួយមកមានណាវា add friend ឲ្យយើង auto ហើយយើងកំណត់ម៉ោងយើងណាដោយសារ account នេះខ្ញុំដោយសារជ្រុងខ្ញុំឲ្យមាន Facebook អញ្ចឹងខ្ញុំធ្វើការបង្ហាញតែប៉ុណ្្នឹងទេហើយបើយើងចង់confirm នេះ COM មកបាទយី COM មក confirm នេះ click all confirm click all អានេះផុសហើយ confirm នេះ click all confirm friend ខ្វះមកហើយបាទនេះយើងផុសចូលក្នុងក្រុមទាំងអស់ណាអូខេអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងជួយបងប្អូនបានមួយផ្នែកបីជាដំណោះស្រាយហើយបើចង់បានវីដេអូនិងចំណេះដឹងផ្សេងផ្សេងដែលតាក់ទងនឹងបច្ចេកវិទ្យា
chương complete chui cho subscribe my channel nhóm hot bạn tại tự có nâng ngày ở cùng chờ chuẩn bị play được chụp khi nào video cào tiền.